បាទទស្សនាការប្រកួតគូពិសេសទី2ទឹកទី1បង្គោលក្រហមគឺតាំងតាក់បង្គោលគៀវបាទៀបថាគោះ2 2ម៉ាត់ដូចគ្នាព្រៃមកយើងគាត់ស្ដាំទៅវិញដោយតាំងតាក់វាយឆ្វេងខោកស្ដាំគាត់ឆ្វេងមួយទៀតដល់ជៀបថាវាយឆ្វេងថែមស្ដាំអុកចកុំឆ្វេងបាទដល់ចូលវាយស្ដាំអីយើយទឹកទី1 2ដៃចូលកញ្ចឹងកអាយ៉ាវងវែងវងវាន់ដល់ឲ្យជៀបឆា6 7 8ងក់ក្បាលជាសញ្ញាបន្តការប្រកួតទៀតបានបាទបាទប្រកួតទៀតបានតទៀតបាទវាយឆ្វេងតែមស្ដាំដល់តាំងតាតាំងតាវាយឆ្វេងស្ដាំទៀតដួលទៅម្សាទៀតទៅហើយបាទកំពុងតាវងវែងវងវាន់ស្មារតី3 4 5អៀបខា6បាទកាលប៉ាគ្នាលើកដំបូងគឺដួលទឹកទី2ហើយឡើងតាន់ទឹកទី2ហ្មងទឹកទី1ត្រូវលោកអញ្ញាកដារាប់2ដងទៅហើយបាទមើលទៅបំបែកឯកតកម្មរបស់ខ្លួនបានឬក៏បានបាទអៀបខាតាំងតាក់បោកដួលលើកឡើងវិញបន្តការប្រកួតទៀតតាំងតាក់ដល់ចូលវាយឆ្វេងឆ្វេងតែមស្ដាំឆ្វេងតែមស្ដាំទួលទៀតទៅហើយជួបគ្នាលើកដំបូងចាញ់ទឹកទី2ជួបគ្នាលើកទី2ចាញ់ទឹកទី1បាទយើងមើលរូបភាពយឺតយឺតស្ដាយថ្មីម្ដងទៀតបាទវាយចំកញ្ចឹងកឆ្វេងតែមកដៃស្ដាំចូលគុំវិជាលោកអញ្ញាកដារាប់លើកទី1លើកទី2ត្រង់នេះដួតផ្ងាក្រោយភាសាទៀតបាទនៅពេលដែលដួលលើកទី3លោកអញ្ញាកដាធ្វើដៃជាសញ្ញាមិនអាចឲ្យកីឡាកររូបនេះប្រកួតបានតទៅទៀតទេបាទដូច្នេះជ័យជំនះដោយវាយផ្ដួលគូប្រកួតរបស់បងចៅត្រឹមទឹកទី1បាទគឺបានទៅលើកីឡាករតាំងតា